នៅក្នុងវីដេអូនេះខ្ញុំនឹងនាំបងប្អូនឲ្យទៅស្គាល់ផ្សារទំនើប AEON Maxwell នៅឯប្រទេសជប៉ុននៅនីសេកុហើយចង់ដឹងថាផ្សារទំនើប AEON នៅនីសេកុប្រទេសជប៉ុនហ្នឹងខុសពីផ្សារទំនើប AEON នៅរបស់ខ្មែរយើងរបៀបម៉េចបងប្អូនកុំភ្លេចទស្សនាវីដេអូមួយនេះណាអ្វីសំខាន់គឺដូចបងប្អូនឃើញហើយអូនីជាមួយនឹងក្តាមយក្សក្តាមឡាស្កាយហ្នឹងគឺគេដាក់លក់នៅក្នុងផ្សារបងប្អូនទិញមកអ្វីដែលសំខាន់ផ្លូវធ្វើដំណើរពីកន្លែងពួកខ្ញុំជិះទៅហ្នឹងគឺអត់ធន់ទេគឺពោពេញទៅដោយ snow ធ្លាក់ព្រិលហើយទេសភាពគឺស្អាតមែនទែនបងប្អូនឃើញអញ្ចឹងណាហើយភាគច្រើនអ្នកដែលគេទៅតំបន់នីសេកុហ្នឹងគឺគេទៅលេង ski ហើយបន្ទាប់ពីលេង ski ហើយគឺគេដើរផ្សារទិញម្ហូបយកមកធ្វើញ៉ាំនៅកន្លែងគេគេងនៅតែនអីចឹងហើយពួកខ្ញុំក៏បានធ្វើដូចគេទៅដែរអញ្ចឹងបងប្អូននិយាយទៅដូចបងប្អូនដឹងហើយរាល់ពេលដែលយើងធ្វើដំណើរគឺយើងអត់អាចតម្ហូបអាហារបានទេជាពិសេសគឺយើងទៅតំបន់ដែលម្ហូបអាហារសុទ្ធតែតំណងតំណងអញ្ចឹងចឹងថ្ងៃនេះក៏ខ្ញុំមកញ៉ាំជាមួយនឹង Sis Cafe ពីខាង Dr. Thira បងប្អូននិយាយទៅអឺ Sis Cafe នេះគឺយើងអាចញ៉ាំបានទាំងប្រុសទាំងស្រីហើយមួយថ្ងៃគឺយើងអាចញ៉ាំបានដល់ទៅ4កញ្ចប់អត់មានជាតិកាហ្វេអ៊ីនហើយអ្នកដែលអត់ចេះញ៉ាំកាហ្វេក៏អាចញ៉ាំបានដែរហើយខ្ញុំនិយាយទៅដាក់ពីកញ្ចប់រាល់ថ្ងៃហ្មងព្រោះដោយសារតែអីដោយសារតែញ៉ាំច្រើនដោយសារតែ Sis Cafe ហ្នឹងជួយទៅដុតជាតិខ្លាញ់ក្បាលពោះរបស់យើងហើយជួយខ្ញុំមានកម្លាំងមានអីអញ្ចឹងណាហើយយើងឆុងគឺយើងប្រើជាមួយនឹងទឹក70មីលីលីត្រទៅសម្រាប់មួយកញ្ចប់អញ្ចឹងពីកញ្ចប់យើងថែមតិចតួចមកល្មមមើលអញ្ចឹងណាបងប្អូនហើយសំខាន់រសជាតិគឺឈ្ងុយហើយឆ្ងាញ់ទៀតជាផលិតផលដែលនាំចូលមកពីប្រទេសកូរ៉េពិតៗណាហើយម្ចាស់របស់គាត់ក៏ជាជនជាតិកូរ៉េហើយគាត់ក៏មាន clinic នៅប្រទេសខ្មែររបស់យើងដែរអញ្ចឹងតោះយើងទៅផ្សារទំនើប AEON Maxwell នៅឯនីសេកុប្រទេសជប៉ុនជាមួយខ្ញុំទាំងអស់គ្នានេះគឺជាទស្សនវិជ្ជានៅខាងក្រៅផ្សារបងប្អូននិយាយទៅមាន snow ព្រិលធ្លាក់បន្តិចបន្តិចហាអាកាសធាតុពេលដែលខ្ញុំទៅហ្នឹងដូចជាខ្ទង់ដក5ទៅដក8អីបងប្អូនហើយនេះគឺយើងដើរចូលមកយើងដើរចូលពីផ្នែកខាងបន្លែសាច់ទៅមុនណានិយាយទៅបើមើលពីក្រៅមកគឺធំបងប្អូននិយាយទៅធំចង់ប៉ុនសាយអនរបស់យើងគ្រាន់តែថាគេអត់មានច្រើនជាន់គេមានតែមួយជាន់របៀបលក់តាគ្រឿងម្ហូបបន្លែសាច់អីអញ្ចឹងហើយបងប្អូនគឺអវ៉ាន់ច្រើនមែនតើហើយដូចឃើញបន្លែប្លែកប្លែកដែលពួកខ្ញុំមិនដែលស្គាល់ហើយក៏ខ្ញុំមិនដឹងថាគេហៅដែរព្រោះពេលច្រើននៅនោះសុទ្ធតែជាអក្សរជប៉ុនអញ្ចឹងបងប្អូនហើយដោយបងប្អូនឃើញជើងក្តាមអាឡាស្កាជាមួយនឹងនេះដូចពគានេះខ្ញុំហៅសុំហៅពគាផ្អែមហ្មងព្រោះដោយសារតែខ្ញុំអត់ស្គាល់ឈ្មោះដែរហើយអូយបងប្អូនអានេះអូនីនេះគឺបងប្អូនដឹងហើយថានៅខ្មែរនៅរបស់យើងគឺមានតែតាមហាងតាមភ័យតាមអីប៉ុន្តែនៅនេះគឺគេលក់នៅក្នុងផ្សារទំនើបដើម្បីរៀបជាជួរនៅក្នុងនិយាយទៅឲ្យយើងរើហ្មងបងប្អូនគ្រាន់តែថាវាមានតាមប្រភេទតាមម៉ាកតាមអីតាមក្រុមក្រុមហ៊ុនគេផ្សេងផ្សេងគ្នាដែរអញ្ចឹងណាបងប្អូនហើយប្រភេទដូចសាស៊ីមីនេះគឺគេមានអារៀបហើយស្រាប់មានចានតូចចានធំដូចនៅយើងក៏មានដែរអញ្ចឹងណាបងប្អូននិយាយទៅបងប្អូនដឹងតែសួរពីតម្លៃរបស់ខ្ញុំហើយថាតម្លៃមិនបើសម្រាប់ខ្ញុំណាតម្លៃដូចបងប្អូនឃើញសាស៊ីមីជាចានជាអីមិញហ្នឹងមានអា10រៀលជាងមាន7 8រៀលក៏មានដែរតែអ្វីសំខាន់គឺ fresh ហើយវាគឺនៅតំបន់យើងមកដល់តំបន់គេផ្ទាល់ហ្មងអញ្ចឹងណាបងប្អូនដូចអូនីដូចអីអញ្ចឹងណាសម្បីតែអូនីក៏មានតម្លៃខុសគ្នាដែរដូចក្រុមហ៊ុនខ្លះពី50ក្រាមមានតម្លៃចាប់ពី12000ទៅ13000ជប៉ុនហ្នឹងគឺវាផែ80ទៅ90រៀលមានក្រុមហ៊ុនខ្លះទៀតមាន18000ដល់20000នោះបងប្អូន100ជាងដែរអញ្ចឹងណាចូលមកដល់ផ្នែកសាច់គោបងប្អូនអើយក៏គេរៀប set set ឲ្យយើងស្រាប់ស្រាប់អានេះមានរបៀបដូចសាច់គោដុំសាច់គោរបៀបដូចសាប៊ូសាច់គោវ៉ាគយូដែលគេរៀបស្រាប់ស្រាប់បើសម្រាប់តម្លៃដូចខ្ញុំកាន់នេះប្រហែលជាខ្ទង់6000ជប៉ុនវាស្មើចង់30រៀលជាង40រៀលអាទូច20 30រៀលទេទៅតាមនឹងអញ្ចឹងណាបងប្អូនតាមប្រភេទសាច់ប្រភេទបរិមាណដែលគេដាក់ហើយនេះគឺជាទស្សនវិជ្ជានៅក្នុងហាងរបស់គេយទៅអូយខ្ញុំរៀបអត់អស់ហើយបងប្អូនយទៅអវ៉ាន់ច្រើនពេកសម្បូរបែបពេកមានតាំងពីម្ហូបស្រាប់មានពីពីស៊ូស៊ីយទៅអូយទៅបងប្អូនអើយនេះស្តៀងនៅយើងដែរអញ្ចឹងណាបងប្អូនហើយបើសិនជានិយាយពីគ្រឿងធ្វើទឹកសោះទឹកស៊ុបទឹកអីក៏មានច្រើនសម្បូរបែបដែរបងប្អូនចូលចិត្តមួយណាឃើញមួយណាតំណងអីអាចសាកល្បងយកមួយនឹងទៅដើម្បីធ្វើម្ហូបធ្វើអីអញ្ចឹងណាឥឡូវពួកខ្ញុំទិញអីហើយក៏ពួកខ្ញុំចាប់ផ្ដើមមកគិតលុយនៅនេះពីច្រើនគឺគេប្រើម៉ាស៊ីនគឺយើងត្រូវគិតខ្លួនឯងខ្លួនឯងទាំងអស់បងប្អូនពីច្រើនគឺម៉ាស៊ីនហ្មងហើយបងប្អូនទាយមើលថាពួកខ្ញុំថ្ងៃនេះទិញម្ហូបអស់ប៉ុន្មាននេះ អ្វីដែលសំខាន់នេះបងប្អូនយើងមកដល់កន្លែងគេងហើយយើងទៅផ្លូវឆ្ងាយអញ្ចឹងមានតែជួយគ្នាម្នាក់ម្ដាយមួយជើងឆាប់បានហូបអញ្ចឹងណាអ្នកខ្លះធ្វើបន្លែអ្នកខ្លះធ្វើសាច់អ្នកខ្លះធ្វើស៊ុបធ្វើទឹកជ្រលក់យើងចែកគ្នាធ្វើទៅបងប្អូនហើយពួកខ្ញុំមកនិយាយពីថាចូលចិត្តនិយាយទៅដូចគ្នាហ្មងចូលចិត្តសាក់អីដែលថ្មីថ្មីប្លែកប្លែកបន្លែថ្មីប្លែកអត់ដឹងថាគេហៅអីបងប្អូនចេះទិញយកមកសាក់ហើយតោះមកយើងចាប់ផ្ដើមរៀបចំដាក់ហូបដល់គ្នាអ្វីដែលសំខាន់រៀបដណ្ដងបងប្អូនប៉ុន្តែអត់មានចក្រានហ្គាចក្រានគិសនីឲ្យដាក់ហូបនៅលើតុឯងអញ្ចឹងមានតែយកឆ្នាំងស៊ុបហ្នឹងទៅដាក់ទៅលើចក្រានដែលនៅកន្លែងគេហ្នឹងហើយយើងបង់សាច់បង់អីចូលឆ្អិនហើយមិនយើងយកមកដាក់ហូបជុំគ្នាវិញអញ្ចឹងណាបងប្អូន។ តោះបងប្អូនមកហូបជាមួយខ្ញុំទាំងអស់គ្នាទៅគេអត់ឲ្យចំណែនគ្នាបងប្អូនគេចែកអូនីគ្នាម្នាក់មកប្រអប់ហ្មងណាបើសំខាន់អូនីនេះដូច oyster អញ្ចឹងញ៉ាំអស់មកប្រអប់ហើយចង់ងេមងាមមកទៀតបងប្អូនសំខាន់ទៅដល់ស្រុកកន្លែងអឺដែលគេល្បីនិយាយទៅថ្មីថ្មីសោះសោះមកហើយអូយខ្ញុំបបបដើគឺខ្ញុំឃ្លានទៀតហ្មង ហើយបាយមានអឺពងត្រីមានបកាមានអីនិយាយទៅមកប្រអប់នេះដល់ដល់ព្រាបងប្អូនហើយយើងមកដាក់ញ៉ាំជាមួយនឹងអូនេះមួយទៀតអូយកប់សេរីខ្លាំងណាស់ហើយបើសិនជាបងប្អូនបានទៅខ្ញុំសុំណែនាំហ្មងកន្លែងខ្ញុំគេនេះគឺតម្លៃគឺសមរម្យតែប៉ុន្តែយើងត្រូវ booking ទុកមុនណាបើសិនជាបងប្អូនចង់បានចាំ comment មកចាំខ្ញុំប្រាប់ហើយអ្វីដែលសំខាន់គឺនិយាយទៅកន្លែងគេស្អាតស័ក្តិសមមួយតម្លៃហើយសេវាកម្ម clean ហើយសំខាន់មានចក្រានបាយមានអីឲ្យយើងធ្វើម្ហូបធ្វើអីសំខាន់ view សំខាន់នៅតំបន់ដែលគេល្បីទៅតំបន់ទីប្រជុំជននៅនីសេកុនឹងហ្មងបងប្អូនតំបន់ប្រជុំទៅដោយហាងម្ហូបអាហារនិយាយទៅកន្លែងកំសាន្តកន្លែងលេងកន្លែងអីគឺនៅផ្ដុំគ្នានៅតំបន់កន្លែងខ្ញុំគេងហ្នឹងហ្មងចឹង vlog ដើរផ្សារ Aeon Maxwell ថ្ងៃនេះគឺមានតែប៉ុណ្្នឹងឯងបងប្អូនបើសិនជាបងប្អូនឃើញតំណងឆ្ងល់អីអាចបងប្អូនអាច comment សួរបានបើសិនខ្ញុំមានពេលខ្ញុំនឹងឆ្លើយតបបងប្អូនតាមរយៈ video story បងប្អូនកុំភ្លេចតាមដាន page របស់ខ្ញុំបើសិនជាបងប្អូនញ៉ាំច្រើនដូចខ្ញុំដើរលេងដល់អីចឹងដូចនេះខ្ញុំវេចខ្ចប់ជាមួយនឹង Sis Cafe ពីខាង Dr. Thira គឺខ្ញុំញ៉ាំថ្ងៃគឺខ្ញុំដាក់ពីកញ្ចប់ហ្មងបងប្អូនដើម្បីឲ្យជំនួយកម្លាំងហើយណាមួយវាជួយទៅដល់ជាតិខ្លាញ់នៅពេលដែលខ្ញុំញ៉ាំច្រើនញ៉ាំអីចឹងអ្វីដែលសំខាន់អត់មានជាតិកាហ្វេអ៊ីនទេបងប្អូនហើយមួយថ្ងៃយើងអាចញ៉ាំបាន14កញ្ចប់ញ៉ាំបានទាំងផុសទាំងស្រីកុំឃើញថាស៊ីកាហ្វេចឹងញ៉ាំបានតែស្រីទេសូម្បីតែមនុស្សក៏ញ៉ាំបានដែរចឹងណាបងប្អូនចឹងបើសិនជាបងប្អូនចង់បានអាច chat ទៅ page Dr. Thira បានណា។